channel. My name is Jessica. ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះ Jessica ថ្ងៃនេះខ្ញុំនឹងមកបង្រៀនធ្វើទឹកត្រីផ្អែមញ៉ាំជាមួយគួងនំគ្រក់បាញ់ឆាវនិងជាមួយនឹងត្រីជ្រលក់ត្រីអាំងជ្រលក់ទឹកត្រីផ្អែមនិងសាច់3ជាន់អីអញ្ចឹងទៅហើយរបៀបធ្វើខ្ញុំមានម្ទេសមានខ្ទឹមសយើងកាត់ហាន់អញ្ចឹងនេះចាហើយខ្ញុំមានទឹកខ្មេះមួយខាពីរខាប់និងខ្ញុំមានទឹកត្រីខ្ញុំមានទឹកហើយខ្ញុំមានប្លោស្រីសម្រាប់ដាក់ពេលយើងធ្វើហើយដាក់ទុកហើយក្បួនវល្លិបងប្អូនអាចយកក្បួនអីវល្លិក៏បានដែរចានេះចានឬក៏ខាប់អញ្ចឹងចាហើយឬក៏កែវយើងអាចវល្លិមួយណាក៏បានដែរចាឥឡូវយើងនាំគ្នាមកធ្វើទាំងអស់គ្នាខ្ញុំចិញ្ច្រាំខ្ទឹមសយើងហាន់អញ្ចឹងកុំដំនេះហាន់អញ្ចឹងហើយយើងច្រាំចាក់សិនឥឡូវខ្ញុំមកលាយទឹកត្រីឥឡូវយើងចាក់ស្ករស2ខាប់ទឹកខ្មេះនិយាយទៅ1ខាប់អញ្ចឹងខ្ញុំវល់ក្នុងនេះ1ខាប់ហើយទឹកត្រីចាទឹកត្រីក៏1ខាប់ដែរចានេះគឺ1ខាប់យើងប្រើទឹកត្រីក្តាមហ្នឹងណា ហើយទឹកវិញគឺយើង
ទឹកវិញគឺ4ខាប់ចាខ្ញុំប្រើទឹក4ខាប់ហើយបើបងប្អូនចង់ថែម1ខាប់ទៀតក៏បានដែររៀងសាបន្តិចហើយបើបងប្អូនថាចង់បានរៀងចាស់ជាងហ្នឹងបងប្អូនអាចដាក់3ខាប់បានហើយទឹកនេះទឹកដែលយើងដាំពុះឲ្យទុកឲ្យត្រជាក់ទៅចាឬក៏យើងឲ្យយកទឹក filter ទឹក filter ឬក៏ទឹកដបយើងហ្នឹងចាក់ចូលលើបានដូចគ្នាចានេះ4ខាប់អញ្ចឹងយើងកូរឲ្យសព្វយើងកូរឲ្យអាលីសយើងកូរឲ្យអាលីស្ករចូលតែមួយណាចាហើយយើងទុកមកស្ទុះទៅឲ្យវាចូលងុំចូលគ្នាទៅចាំយើងបានលាយហើយឃើញឡើងពណ៌ស្អាតល្អខ្ញុំប្រើស្ករសហើយបើបងប្អូនចង់ប្រើស្ករត្នោតចង់ប្រើស្ករក្រហមអីស្រេចចិត្តទេណាហ្នឹងហើយឥឡូវខ្ញុំជ្រក់ដាក់កន្លឥឡូវទឹកត្រីខ្ញុំមកចាក់ចូលក្នុងកន្លបាន2កន្លចាបាន2កន្លអញ្ចឹងខ្ញុំ1កន្លខ្ញុំដាក់ខ្ទឹមហើយនឹងម្ទេស1កន្លទៀតយើងសម្រាប់ទុកញ៉ាំនំគ្រក់បាញ់ឆាវអីចឹងយើងមិនបាច់ដាក់ខ្ទឹមម្ទេសទេចាហើយយើងកូរទៅចាហើយយើងអាចគ្របទុកបានក្នុងទូទឹកកកទុកបានយូរចានេះចាឥឡូវទឹកត្រីយើងពីរប្រភេទចានេះចាមួយសម្រាប់យើងលាយខ្ទិះដូងមកហើយយើងដាក់ម្ទេសមកចាហើយយើងនេះចាទឹកត្រីនេះគឺយើងសម្រាប់ញ៉ាំជាមួយនំគ្រក់ចាបងប្អូនចង់ថែមម្ទេសហើយប៉ុណ្ណាក៏បានដែរចានេះទឹកត្រីយើងសម្រាប់ញ៉ាំជាមួយបាញ់ឆាវបាញ់ហយគួងអីចឹងណាចាហើយជាមួយនឹងត្រីដុតត្រីអីចឹងHope you guys enjoyed this video. Be sure to like and subscribe, and we will see you guys on the next one. អរគុណបងប្អូនទាំងអស់គ្នា And some to be